ខ្ញុំប្រកណ្ណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពសំតោទានបងប្អូនជនរួមចិត្តខ្មែរទាំងឡាយនៅលើពិភពលោកទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ10រោចខែប្រសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃសៅរ៍ទី7ខែកក្កដាគ្រិស្តសករាជ2018ខ្ញុំព្រះករណាខ្ញុំអ្នកសិក្សាតាមប្រវត្តិលោកអ្នកប្រាជ្ញបានសិក្សាតាមបទព្រះគម្ពីរហើយយកមកធ្វើសេចក្តីអាប់ឡាយឬក៏ថាយកមកធ្វើសេចក្តីវិភាគណាតើណាសង្គមខ្មែរសង្គមខ្មែរប្រៀបបានដូចជាគ្រោះកាចប្រៀបបានដូចជាគ្រោះភ័យប្រៀបបានដូចជាឧបទ្រពប្រៀបបានដូចជាឧបសគ្គហើយអ្នកនោះអ្នកទាំងនោះហាក់ដូចជាមិនដឹងហាក់ដូចជាមិនយល់ទាំងស្ដេចទាំងអ្នកដឹកនាំទាំងអស់លោកដែលជាបណ្ឌិតពហុសោតព្រះសង្ឃលោកអ្នកសំដែងធម៌យ៉ាងរាជាខណៈទោះបីពិភពលោកគេដើរឆ្ងាយគេដើរឆ្ងាយឆ្ងាយពីសង្គមខ្មែររកអ្វីប្រៀបផ្ទឹមពុំបានហើយចរិតនេះហើយខ្មែរនេះហាក់ដូចជាមិនចង់ងើបមុខដោយសាសដតីនិងអ្នកដតីចូលចិត្តតែចូលចិត្តតែធ្វើត្រុកត្រុកត្រូនត្រូនទាំងស្ដេចទាំងអ្នកដឹកនាំទាំងរាជប្រជាបងប្អូនណាម្នាក់ខ្ញុំដឹងកាលបើខ្ញុំនិយាយយ៉ាងហ្នឹងបងប្អូនកូនក្មួយលោកពិតជាខឹងរកអ្វីប្រៀបផ្ទឹមពំបានទេតែខ្ញុំលើកនៅក្នុងព្រះធម៌ព្រះសត្តន3ដល់អង្គុត្រនិកាយទេសកនិបាតបទទី1ខ្ញុំលើកហើយនិយាយអំពីសក្តីប្រាថ្នាតិចទី2គឺសក្តីសន្តោសទី3និយាយអំពីសក្តីស្ងាត់ទី4និយាយអំពីសក្តីមិនច្រឡោកច្រឡំដោយពួកខណៈឥឡូវនេះចូលមកដល់ភាគទី5និយាយអំពីប្ររពសក្តីព្យាយាមបងប្អូនជនរួមចិត្តខ្មែរទាំងឡាយបងប្អូនជនរួមចិត្តខ្មែរទាំងឡាយព្រះធម៌ដែលលើកមកទាំង5បទទាំង5ភាគដែលខ្ញុំកំពុងតែសំដែងនេះពោលគឺសក្តីព្យាយាមស្ដេចខ្មែរលោកព្យាយាម
ល្អមែនអ្នកដឹកនាំខ្មែរលោកព្យាយាមល្អមែនមន្ត្រីខ្មែរលោកដឹកនាំល្អមែនដោយយ៉ាងសុខអេសានឈៀងវុនទៀបាញ់ម៉ក់ជីតូលោកដឹកនាំល្អមែនដឹកនាំល្អត្រូវត្រង់ផ្លូវដែលចវាយចិននិងចវាយយួនដែលកំពុងតែប្រាថ្នាឥឡូវនេះយើងទាំងអស់គ្នាក្រឡេកមើលថ្ងៃទី8កក្កដា2018ជាថ្ងៃដំបូងដែលត្រូវដង្ហែប៉ាបងប្អូនជនរួមជាតិខ្មែរទាំងឡាយកាលណាខ្ញុំពលហាក់ដូចជាមានភាពជូហាក់ដូចជាមានភាពណាស់តែណាសំដីហាក់ដូចជាអសរោះប៉ុន្តែមិនអសរោះទេខ្ញុំគ្រាន់តែប្រាប់បងប្អូនកូនក្មួយឲ្យដឹងថាប្រវត្តិរបស់ខ្មែរពពួកយួនដែលវាបានអាកកខ្មែរនឹងធាងថ្នោតព្រះសង្ឃក៏ខ្ញុំជឿថាពិតជានៅដឹងអស់លោកដែលជាបណ្ឌិតពហុសូត្រខ្ញុំជឿជាក់ថាពិតជានៅដឹងស្ដេចសីហមុនីស្ដេចសីហនុជាឪពុកធ្លាប់ចាញ់កលល្បិចរបស់យួនខ្ញុំជឿជាក់ថាពិតជានៅដឹងមន្ត្រីធំធំទាំងឡាយពិតជានៅដឹងយួនវាដោតស្លឹកត្រចៀកខ្មែរទាំងខ្សែទាំងខ្សែស្រាប់តែឥឡូវនេះអ្នកដឹកនាំខ្មែរនិងស្ដេចខ្មែររះខ្មែរក៏នៅតែងងឹតងងល់ទាំងមិនដឹងហើយកាលបើគេប្រាប់ផងក៏នឹងមិនសប្បាយចិត្តដូច្នេះព្រះធរសេចក្តីព្យាយាមដែលខ្ញុំពោលហើយថាស្ដេចអ្នកដឹកនាំលោកព្យាយាមបំរើចៅវាយចិននឹងយួនកាលណាខ្មែរខ្លួនឯងរងគ្រោះកាលណាខ្មែរខ្លួនឯងរងកម្មកាលណាខ្មែរខ្លួនឯងពោលប្រាប់អំពីហេតុនិងផលលោកមេអ្នកដឹកនាំតែងតែវាយធ្វើបាបតែងតែចាប់ចងខ្នោះគ្នាងដាក់គុកអោឈាមខ្មែរស្រោចលើប្រតិពីច្រើនរកអ្វីប្រៀបផ្ទឹមបំបាននៅតែប្រសងខ្មែរមិនសំដែងនៅតែសំដែងកម្មកម្មកម្មចុះកម្មជាកុសលហេតុអ្វីបានតែប្រគុណម្ចាស់មិនសំដែងផងឥឡូវនេះក្រឡេកមើលអង្គការសហប្រជាជាតិឥឡូវនេះក្រឡេកមើលពិភពលោកតើលោកបានដឹងទេបំណងរបស់យួននឹងចិនដែលគេធ្វើឲ្យបងប្អូនបងប្អូនធ្វើដំណើរត្រូវល្អហើយស្ដេចខ្មែរធ្វើដំណើរត្រូវល្អហើយមេអ្នកដឹកនាំខ្មែរធ្វើដំណើរត្រូវល្អហើយអ្វីអ្វីជួយួនចិនចាប់ច្រមុះខ្លោះដឹកនាំទៅរកផ្លូវខុសខ្មែររះខ្មែរនៅតែមិនដឹងនៅតែមិនយល់តើឲ្យអ្នកណាទៅប្រាប់បានតើឲ្យអ្នកណាទៅបញ្យល់បានប្រសិនបើយើងមិនដឹងខ្លួនឯងយ៉ាងនេះអ្នកច្រឡំខ្លាំងហើយពិភពលោកមិនដូចខ្មែរទេខ្មែរបានបន្តិចបន្តួចដែលគេធ្វើឲ្យស្រេកគេធ្វើឲ្យហត់គេធ្វើឲ្យឃ្លាន
មានបន្តិចបន្តួចសម្គាល់ថាអស្ចារ្យច្រឡំហើយនៅក្នុងភក់ច្រឡំហើយនៅក្នុងជ្រំច្រឡំហើយស៊ីមិនឆ្ងាញ់ច្រឡំហើយអមនុស្សធម៌ច្រឡំហើយអសិលធម៌ច្រឡំហើយខោខោច្រឡំហើយយងខ្នងថ្ងៃនេះអ្នកនៅមានឱកាសកាន់ក្បាលមីក្រូនិយាយព្រះគុណម្ចាស់ថ្ងៃនេះនៅមានធរសម្ដែងហើយយើងទាំងអស់គ្នាប្រមាថដល់អង្គការសហប្រជាជាតិទាំងរះខ្មែរក៏ល្ងឹតក៏ល្ងល់គេខំប្រឹងជួយយើងគេចង់យឹតយងយើងចុះហេតុអ្វីបានតែខ្មែរខ្លួនឯងមិនត្រដល់រស់ផងមិនរកសេរីភាពផងមកអំពីអ្វីហ្នឹងមកអំពីព្រះគុណម្ចាស់ក៏ចេះតែសម្ដែងកម្មកម្មឬមកអំពីបណ្ឌិតពហុសោតចេះតែសម្ដែងកម្មកម្មឬមិនដូច្នោះទេកម្មជាកុសលសេរីភាពដូច្នេះសក្តិព្យាយាមស្ដាច់អ្នកដឹកនាំមន្ត្រីរាជការព្រះសង្ឃដែលប្រគល់ម្ចាស់សម្ដែងធោត្រូវហើយសម្ដែងឲ្យខន្តីសម្ដែងឲ្យករុណាសម្ដែងឲ្យមេត្តាសម្ដែងឲ្យមុទិតាឥឡូវនេះខ្មែរចូលទៅដល់ធោទាំង4ហ្នឹងហើយខន្តីគេធ្វើអីក៏ធ្វើទៅមេត្តាចែកដីកាត់ដីឲ្យគេពេលគេបានហើយគេប្រមាថមើលងាយខ្មែរករុណាសេចក្តីអាណិតអាសូរចង់ឲ្យគេបាននៅសេចក្តីសុខឧបេខាបានសេចក្តីថាមិនលំអៀងឥឡូវនេះព្រះគុណម្ចាស់សំដែងធម៌នេះត្រូវហើយល្អហើយអស់លោកខ្មែរដែលកំពុងតែប្រព្រឹត្តនឹងធ្វើហ៊ុនសែនដែលលោកកំពុងធ្វើត្រូវហើយប្រឹងបន្តិចទៀតទៅអ្នកនឹងដល់ថ្ងៃយួនវាអាកនឹងធាងថ្នោតសូមបីតែសពថ្ងៃកលយុគមន្ត្រីខ្មែរប៉ូលីសខ្មែរអត់ហ៊ានធ្វើអ្វីចិននៅពេលដែលវាធ្វើបាបខ្មែរនៅពេលដែលវាវាយកម្មករខ្មែរក្នុងរោងចក្រប៉ូលីសខ្មែរមិនហ៊ានថែមទាំងអើតក្បាលផងនេះគឺជាសញ្ញាអាករនឹងធាងថ្នោតចាប់ដើមបណ្ដាហើយបងប្អូនជនរួមចិត្តខ្មែរទាំងឡាយបើសិនជាបងប្អូនមិនជួយខ្លួនឯងទេពុំមានអ្នកណាមកជួយយើងបាននោះទេហើយបំណងដែលយើងកំពុងធ្វើនេះសេចក្តីព្យាយាមប្រឹងប្រែងប្រើនខុសនៈស័ព្ទស្រែកផ្កងរំពងដើម្បីឲ្យការពារបងប្អូនកំពុងតែព្យាយាមត្រឹមត្រូវហើយបងប្អូនកំពុងតែព្យាយាមរីឯព្យាយាមព្រះអរហន្តយកលោកព្យាយាមប្រឹងធ្វើយ៉ាងណាឲ្យស្របទៅតាមសច្ចធម៌រីឯអស់លោកដែលជាបណ្ឌិតលោកប្រឹងធ្វើយ៉ាងណាឲ្យត្រូវឲ្យល្អមានសច្ចធម៌ឲ្យមានខន្តីឲ្យមានមេត្តាធម៌ឲ្យមានករុណាធម៌ឲ្យមានមុទិតាធម៌ឲ្យមានឧបេក្ខាធម៌នេះគឺព្រះអរហន្តរីឯទង្វើដែលលោកធ្វើត្រឹមត្រូវហើយប្រឹងប្រែងទៅអ្នកនឹងដល់ថ្ងៃឥឡូវនេះគេប្លន់ដីខ្មែរលោកសបាយថ្ងៃណាមួយកាលបើគេប្លន់ដីកូនក្មួយហើយពេលនោះឯងយើងជ្រុលពេលនោះឯងយើងកន្លងផុតយើងបោះចំហៀនឈានចូលទៅកាន់ក្នុងមាត់ក្រពើហើយរីឯប្រសង់ព្រះគុណម្ចាស់
កនឹងធ្វើដំណើរចូលទៅកាន់មាត់ក្រពើដូចគ្នានិមន្តទៅទៀនម្ចាស់ប្រឹងប្រែងទៅបងប្អូនទាំងអស់ប្រឹងប្រែងទៅតាមការសិក្សាក្នុងព្រះគម្ពីរមង្គលលដ្ឋតិបនីអដ្ឋកថាលោកបានសម្ដែងច្បាស់ថាសត្វខ្លាដែលងាប់ហើយស្រាប់តែមានព្រាមទៅប្រោះមិនខុសអីសត្វខ្លាប្រៀបបានដូចជាបកលដែលជាអាសាបរោះពេលដែលមាននប់ប្រៀបបានដូចជាព្រះសង្ឃដែលទៅប្រោះប្រៀបបានដូចជាបណ្ឌិតដែលទៅប្រោះពោលសរសើរប្រៀបបានដូចជារាជប្រជាពោលសរសើរស្រាប់តែអ្នកចេះជំនាញក្នុងការប្រោះសត្វខ្លាឲ្យរស់ផ្ទុយទៅវិញក៏ទៅប្រោះសត្វខ្លានេះឲ្យរស់ពេលដែលវារស់ហើយអត្តន័យទី1សន្តោសសង្គ្រោះយួនឲ្យយួនមកនៅក្នុងស្រុកខ្មែរប្រៀបបានដូចជាសត្វខ្លាសន្តោសសង្គ្រោះចិនចិនប្រៀបបានដូចជាសត្វខ្លាសង្គ្រោះហ៊ុនសែនហ៊ុនសែនបរិវារស្ដេចសីហមុនីជាបរិវាររបស់ចិនហើយនឹងយួនប្រៀបបានដូចជាសត្វខ្លាសូមចងចាំសូមចងចាំសរសេរទុកសរសេរទុកថ្ងៃណាមួយសត្វខ្លាចិនវាបានកាន់ក្រាប់ខ្មែរហើយថ្ងៃណាមួយយួនវាបានរឹតនឹងអំណាចនៅលើស្រុកខ្មែរហើយថ្ងៃនោះស្ដេចសីហមុនីក៏នឹងអាចចូលក្នុងថង់ដូចជាព្រះអង្គប៉ែនយួនវាចាប់ច្រកបាវយកទៅទម្លាក់ចោលនៅសមុទ្រណេថូរីឯហ៊ុនសែនសប្ដថ្ងៃនៅបំរើចវាយចិនចវាយយួនបានក៏ហ៊ុនសែនចេះតែនៅទៅថ្ងៃណាមួយហ៊ុនសែនបំរើចវាយមិនបានទេប្រៀបបានដូចជាការអំពៅកាលបើគេចិញ្ចប់ចិត្តផ្អែមអស់ហើយតើអ្នកណាទៀតទៅណោដើម្បីនឹងនៅតែចិញ្ចប់ចិត្តដែលមិនមានរសជាតិផ្អែមក៏គេខ្ជាក់ចោលពាក្យថាខ្ជាក់ចោលគេអាចសម្លាប់គេអាចប្រហារជីវិតនៅថ្ងៃណាមួយក៏បានពីព្រោះលោកហ៊ុនសែនមានចំណងចង់ជាប់ច្រើនណាស់ទី1ទៅចិនក៏ចិនមិនຕົកដែរទី2ទៅយួនក៏យួនមិនຕົកដែរទី3អង្គការសហប្រជាជាតិពោលគឺ International Criminal Court ICC ក៏គេនឹងនៅរួងចាំលោកចេញលោកគូកិតគូកែប្រែប៉ុន្តែខ្ញុំដឹងដើម្បីនឹងកែប្រែបានដរាបណាដរាបណាស្ដេចដរាបណាហ៊ុនសែនខ្លួនឯងដរាបណាព្រះសង្ឃដរាបណាអស់លោកដែលជាបណ្ឌិតពហុសោតបដូរគំនិតចាស់ចាប់យកគំនិតថ្មីសម្ដែងឲ្យសុក្រិតសម្ដែងឲ្យចំលះឲ្យអស់នៅអកតេធរព្រោះអកតេធរនេះដូចជាសក្តីព្យាយាមនេះព្រះគុណម្ចាស់បានដឹងទេស្ដេចក៏ព្យាយាមធ្វើយ៉ាងណាឲ្យតែចវាយចិនចវាយយួនប្រសើរអ្នកដឹកនាំហ៊ុនសែននិងបរិវារព្យាយាមធ្វើយ៉ាងណាឲ្យចវាយចិនចវាយយួនបានកំស្កាំងហើយព្រះគុណម្ចាស់នៅឆាន់ចង្ហាន់អ្នកស្រុកគឺមិនបានពោលដែលគុណម្ចាស់គឺកំពុងតែប្រមៀលខ្លួនធ្លាក់ទៅក្នុងអំណាចអកតេធរអកតេព្រោះល្ងងអកតេព្រោះខ្លាចអកតេព្រោះស្អប់អកតេព្រោះស្រឡាញ់
ដោយយ៉ាងការពោលថាលោកហ៊ុនសែនគឺជាអ្នកសង្គ្រោះជីវិតខុសហើយខុសហើយខុសហើយហ៊ុនសែនដកចេញពីភពក៏ពិតហើយតែហ៊ុនសែនទម្លាក់រះខ្មែរចុះទៅក្នុងជ្រំឬតកទៅក្នុងធុងលមួកកាលបើខ្ញុំប្រកាសណាខ្ញុំពោលយ៉ាងនេះពិតជាស្ដាប់មិនបានពិតជាអអន់ចិត្តប៉ុន្តែខំមាត់សង្កត់ចិត្តគិតសារជាថ្មីថ្ងៃនេះលោកសបាយកុំភ្លេចថាថ្ងៃស្អែកក៏នឹងដល់ថ្ងៃទំរំតែប្រទេសគេមានស្ថិរភាពជាតិគេទាំងមូលផងក៏នៅតែមានវិបត្តិខ្លះចុះសំបីខ្មែរដែលមានកលយុគកើតឡើងរាល់ថ្ងៃវិបត្តិកើតឡើងរាល់ថ្ងៃគីមីយួនបញ្ចូលក្នុងជាតិសាច់ក្នុងអង្គក្នុងផ្លែឈើក្នុងបន្លែនៅតែអ្នកធ្វើល្ងងណាស់ហើយចុះបណ្ដាំនៃការសិក្សាបើអ្នកចង់នៅធ្វើល្ងងអ្នកនឹងទទួលបើអ្នកប្រាថ្នាសក្តីមិនដឹងអ្នកនឹងទទួលអ្នកឆ្ងាញ់ទៅអ្នកឆ្ងាញ់ទៅព្រះគុណម្ចាស់នៅមានធម៌សំដែងអស់លោកដែលជាពហុសោតបណ្ឌិតនៅតែអកតិធម៌មិនសំដែងប្រាប់ឲ្យប៉ិតសូមបីតែពិភពលោកគេចង់គេមានមេត្តាធម៌ចង់ជួយខ្មែរគេមានករុណាធម៌ចង់ជួយខ្មែរគេមានមុទិតាធម៌ចង់ជួយខ្មែរគេមានឧបេកាខាធម៌ចង់ជួយខ្មែរគេមានសីលធម៌ចង់ជួយខ្មែរគេមានមនុស្សធម៌ចង់ជួយខ្មែរនៅតែខ្មែរខ្លួនឯងធ្វើល្ងឹតធ្វើល្ងងធ្វើកោធ្វើថ្លង់ដោយគ្មានសតិសម្បជញ្ញៈគូគិតគូយល់ថាខ្មែរដែលបានកើតឡើងប៉ុណ្ណឹងគឺខ្មែរនេះមិនអាចនឹងមានគំនិតធ្វើអីកើតដោយខ្លួនឯងទេបានន័យថាកើតឡើងមកអំពីពិភពលោកគេជួយជ្រោមជ្រែងឲ្យសង្គមខ្មែរកើតឡើងបានប៉ុណ្ណេះផ្ទុយទៅវិញគេប្រាថ្នានឹងជួយឲ្យរះខ្មែរអ្នកដឹកនាំខ្មែរស្ដេចខ្មែរក៏កំពុងតែឆ្លើយតបនៅអកតញ្ញូទៅកាន់ពួកសប្បុរសវិញការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ផ្ញើទៅកាន់ប្រគុណអ្នកបួសក្នុងព្រះពុទ្ធសាសនាស្រុកខ្មែរជិត 60,000 អង្គផ្ញើព្រះធម៌នេះទៅកាន់ស្ដេចស្រុកខ្មែរសូមឲ្យលោកពិចារណាលោកស៊ីលុយមួយឆ្នាំ28លានសំតោទាន28លានស្ដេចនេះអត់តន់បំរើខ្មែរឲ្យពេញលក្ខណៈទេហ៊ុនសែនយកកូតយកណាមខ្មែរដើរអំពាវនាវដែលអង្គការសហប្រជាជាតិឬក៏ប្រទេសនៅលើពិភពលោកដែលគេមានមេត្តាធម៌គេអាណិតខ្មែរផ្ទុយទៅវិញហ៊ុនសែនជាបកលអមនុស្សធម៌តកសាងអ្វីៗដាក់តែរបស់ខ្លួនខុសហើយសែនខុសហើយនេះខុសហើយប្រសងអ្នកបួសក្នុងព្រះពុទ្ធសាសនាប្រសិនបើប្រគុណម្ចាស់មិនកែការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌វគ្គទី5ពោលអំពីសក្តីព្យាយាមខ្មែរអ្នកដឹកនាំស្ដេចព្រះសង្ឃកំពុងតែព្យាយាមឲ្យលងលក់ហើយព្យាយាមឲ្យត្រូវនឹងបំណងរបស់ចិនហើយនឹងយួនហើយដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះបាទ